សិប្បកម្មការច្នៃឈើប្រណិតរបស់មេឈ្មោះដោះស្លែកំពុងធ្វើសកម្មភាពយ៉ាងរលូននៅក្នុងខេត្តមណ្ឌលគិរីសិប្បកម្មការច្នៃឈើដ៏អនាធបត័យរបស់ឈ្មោះទូហៀងហៅយាយម៉ាប់ដែលក៏មានតួនាទីជាសមាជិកក្រុមប្រឹក្សាឃុំមេម៉ងនិងជាឈ្មោះឈើដោះស្លែល្បីឈ្មោះជាងគេនៅក្នុងខេត្តមណ្ឌលគិរីមកដល់ថ្ងៃនេះគឺនៅតែមានសកម្មភាពជាដដែលព្រមជាមួយនឹងការសម្រុកដឹកឈើយ៉ាងសស្រាក់សស្រាំទាំងយប់ទាំងថ្ងៃទៀតបើទោះបីសិប្បកម្មផ្សេងៗត្រូវបានបង្ក្រាបនិងបញ្ឈប់សកម្មភាពអស់ហើយក្តីបើយោងតាមប្រជាពលរដ្ឋដែលរស់នៅឃុំមេម៉ងគឺបានបង្ហើបថាយាយម៉ាប់អាចដំណើរការសិប្បកម្មទៅបានយ៉ាងរលូននេះគឺដោយសារតែមានខ្នងបង្អែកអ្នកធំនៅពីក្រោយទី1គឺលោកសំរងឌីវិចិត្រដែលជានាយផ្នែកដែនជំរកសត្វព្រៃភ្នំព្រិចជាអ្នកសម្របសម្រួលក្នុងពេលមានសមត្ថកិច្ចចុះដល់កន្លែងម្ដងប្រជាពលរដ្ឋបានបន្តទៀតថាចំពោះបញ្ហានេះត្រូវបានមជ្ឈដ្ឋាននានាដាក់ការសង្ស័យថាមន្ត្រីដែលមានទួនាទីបង្ក្រាបបទល្មើសព្រៃឈើនៅក្នុងខេត្តប្រហែលជាទទួលលៀបសំណែនពីយាយម៉ាប់អស់ហើយបានជាគេមិនបង្ក្រាបជុំវិញបញ្ហានេះលោកសំរងឌីវិចិត្រនាយផ្នែកដែនជំរកសត្វព្រៃភ្នំព្រិចគឺមិនអាចសុំការបំភ្លឺបានឡើយដោយទូរស័ព្ទខលចូលច្រើនដងគ្មានអ្នកទទួល។